លោកបណ្ឌិតគីសេរីវត្តនាងខ្ញុំសូមជម្រាបសួរចា៎បាទសូមជម្រាបសួរចា៎នាងខ្ញុំសូមអរគុណលោកបណ្ឌិតដែលបានយល់ព្រមផ្ដល់បទសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិ AFE នាថ្ងៃនេះលោកបណ្ឌិតបទសម្ភាសន៍របស់យើងថ្ងៃនេះនឹងផ្ដោតសំខាន់ទៅលើទំនាក់ទំនងរវាងកម្ពុជានិងចិនហើយភ្ជាប់ទៅនឹងសារនយោបាយរបស់លោកសំរងស៊ីដែលថ្លែងប្រាប់សារព័ត៌មានបរទេសនាពេលថ្មីៗនេះថាកម្ពុជាកំពុងតែធ្លាក់ខ្លួនទៅក្នុងនឹមអាណានិគមរបស់ប្រទេសចិនតាមរយៈវត្តមានជនជាតិចិនរាប់ពាន់នាក់ហើយនឹងហេដ្ឋារចនាសម្ព័ន្ធនានារបស់ចិនលើទឹកដីកម្ពុជាតើលោកបណ្ឌិតយល់ឃើញបែបណាចំពោះការលើកឡើងរបស់លោកសំរងស៊ីអញ្ចឹងចា៎បាទខ្ញុំយល់ថាការលើកឡើងរបស់គាត់នឹងអ្វីដែលជាក់ស្ដែងមិនដូចអ្វីដែលគាត់មានប្រសាសន៍ទេគឺតកតងទៅនឹងនឹមអាណានិគមបាទអញ្ចឹងខ្ញុំចង់បញ្ជាក់ថាស្អីទៅគេហៅថានឹមអាណានិគមគុណនឹមអាណានិគមតើតែរដ្ឋាភិបាលនៃប្រទេសមួយត្រូវតែដើរក្រោមតាមការណែនាំរបស់រដ្ឋាភិបាលនៃប្រទេសមួយទៀតបាទដោយឡែកយើងមើលប្រទេសកម្ពុជាមិនមានកងទ័ពចិនមកនៅប្រទេសកម្ពុជាទេទី2គឺមិនមានរដ្ឋាភិបាលចិនឯណាមកនៅកម្ពុជាដោយកាលពីចំនួនអាណានិគមបារាំងដែលមាន Resident Superior មកនៅប្រចាំប្រទេសកម្ពុជាទេបាទអញ្ចឹងការលើកឡើងរបស់គាត់ហ្នឹងគឺជារឿងខុសបាទតាមពិតទំនាក់ទំនងរវាងកម្ពុជាចិនគ្រាន់តែអន្តោប្រវេសន៍ចិនហូរចូលមកប្រទេសកម្ពុជាគឺមានចំនួនច្រើនបាទហើយអន្តោប្រវេសន៍ចិនដែលចូលមកកម្ពុជានេះគឺតាមរយៈជំនួយនឹង FDI បើយើងនិយាយអំពីលំហូរនោះវាត្រូវតែដើរភ្ជាប់គ្នាកាលណាគេនិយាយអំពីការវិនិយោគវាតែងតែភ្ជាប់មកនៅជាមួយនឹងប្រជាជនដែលជាជនអន្តោប្រវេសន៍ហើយដូចគ្នាដែរលក្ខណៈបែបនេះខ្ញុំក៏ឃើញមាននៅប្រទេសម៉ាឡេស៊ីក៏ច្រើនដែរពេលដែលខ្ញុំទៅប្រទេសម៉ាឡេស៊ីក៏ខ្ញុំឃើញមានច្រើនដែរបាទចាលោកបណ្ឌិតដោយលោកបណ្ឌិតបានលើកឡើងមិញហ្នឹងអញ្ចឹងថាវត្តមានរបស់ជនជាតិចិនហើយនឹងជំនួយរបស់ជនជាតិចិនមកលើកម្ពុជាហ្នឹងវាជាអ្វីដែលរដ្ឋាភិបាលកម្ពុជាបានទទួលពីទំនាក់ទំនងជាមួយប្រទេសចិនលោកសំរងស៊ីបានលើកឡើងអញ្ចឹងដែរប៉ុន្តែលោកបានសង្កត់ធ្ងន់ថាវាមិនមែនជាផលប្រយោជន៍សេដ្ឋកិច្ចតែមួយមុខទេវាប៉ះពាល់ដល់អភិក្រិតភាពហើយនឹងឯករាជ្យភាពរបស់ប្រទេសកម្ពុជាផងដែរបាទជាការលើកឡើងនេះគឺជាជ្រុងមួយប៉ុន្តែអ្វីដែលយើងឃើញអំពីភាពឯករាជ្យរបស់រដ្ឋាភិបាលនៃប្រទេសមួយហ្នឹងកម្ពុជាសម្រាប់ចិត្តអីហ្នឹងត្រូវទៅសួរទៅរដ្ឋាភិបាលចិនទេអ្វីដែលយើងចាប់ផ្ដើមធ្វើហើយគម្រោងមួយចំនួនត្រូវបានរដ្ឋាភិបាលបដិសេធពីការវិនិយោគរបស់ចិនដែរអាហ្នឹងក៏មិនមែនវាបង្ហាញថាមិនមែនមកពីរដ្ឋាភិបាលនៅក្រោមបញ្ជាឬក៏ក្រោមការផ្ដល់ប្រឹក្សាពីរដ្ឋាភិបាលចិនដែរបាទអញ្ចឹងឯករាជ្យអ្វីដែលខ្ញុំបានសិក្សានៅក្នុងលោកចិននេះគឺឯករាជ្យរបស់កម្ពុជានៅតែមានហើយការសម្រេចចិត្តគឺផ្អែកទៅលើអង្គនៃរដ្ឋាភិបាលខ្លួនឯងមិនមែនសម្រេចចិត្តដោយពឹងផ្អែកទៅលើប្រទេសចិនទេបាទចាលោកបណ្ឌិតហេតុអ្វីបានជាលោកសំរងស៊ីងាកមកប្រើទំនាក់ទំនងរវាងកម្ពុជានិងចិនដើម្បីវាប្រហាររដ្ឋាភិបាលកម្ពុជានៅពេលនេះព្រោះថាមួយទសវត្សរ៍មុនយើងឃើញថានៅពេលដែលរិះគន់រដ្ឋាភិបាលកម្ពុជាលោកសំរងស៊ីតែងតែលើកឡើងពីការឈ្លានពានរបស់វៀតណាមប៉ុន្តែពេលនេះលោកបានបដូរមកប្រើទំនាក់ទំនងរវាងកម្ពុជានិងចិនដើម្បីវាប្រហារម្ដងចាបាទរឿងនេះពិតជាត្រឹមត្រូវហើយកាលពីឆ្នាំ2013គឺគាត់វាយប្រហាររដ្ឋាភិបាលគឺបែបនេះហើយអ្វីដែលខ្ញុំចង់បញ្ជាក់ហ្នឹងដោយសារតែខ្ញុំមិនមែនជាអ្នកជានយោបាយទេតែដោយសារតែយើងធ្វើការសិក្សាស្រាវជ្រាវអំពីបញ្ហាចិនខ្ញុំប្រហែលជាមតិផ្ទាល់ខ្លួនរបស់ខ្ញុំគឺខ្ញុំយល់ថាការណាក្នុងនាមជាគណៈបព្វប្រឆាំងទោះបីជាគេធ្វើខុសក៏ត្រូវតែគេធ្វើត្រូវក៏ឆ្លើយតែខុសដែរបើគេខុសក៏ត្រូវតែឆ្លើយថាត្រូវអញ្ចឹងមានន័យថាធ្វើមិនឲ្យផ្ទុយពីរបស់គេអញ្ចឹងដូចជានិស្សិតដែលគាត់ការពារប្រធានបទមួយគាត់កាន់ខាងស្របហើយនៅខាងបដិសេធនោះគឺត្រូវតែប្រឆាំងយកឈ្នះរៀងខ្លួនហើយអញ្ចឹងក្នុងន័យនេះខ្ញុំកំពុងតែឃើញថាអ្នកនយោបាយទាំងអស់ហ្នឹងគឺគាត់កំពុងតែដើរនៅក្នុងផ្លូវនេះអញ្ចឹងបើទោះជាគេធ្វើយ៉ាងម៉េចក៏ដោយក៏មិនសាទរដែរត្រូវតែគិតថាខុសអញ្ចឹងពីមុនគាត់លើកថាវៀតណាមណាព្រោះឲ្យប្រជាជនខ្មែរស្អប់វៀតណាមបាទដល់ពេលឥឡូវនេះមិនមែនវៀតណាមបានប្រជាជនវៀតណាមនឹងបានចេញពីប្រទេសកម្ពុជាឯណាគឺប្រជាជនវៀតណាមមួយចំនួនក៏នៅតែមានដដែលគាត់ក៏មានហើយប្រជាជនចិនបានចូលមកមួយចំនួនទៅជាការលើកឡើងថាចិនចូលមកទៅជាអាណានិគមបាទអញ្ចឹងវាជាសិទ្ធិរបស់អ្នកនយោបាយដែលគាត់លើកតែសម្រាប់បងប្អូនសាធារណជនលោកមេត្តាជ្រាបថាអ្វីដែលចិនចូលមកបច្ចុប្បន្ននេះវាមិនមែនជាអាណានិគមទេគឺប្រជាពលរដ្ឋចិនចូលមកដោយសុំគិតពីរដ្ឋាភិបាលកម្ពុជាសុំវីសាចូលមកអញ្ចឹងគាត់រយៈពេលនៃវីសារបស់គាត់មាន6ខែ
ឬក៏មួយឆ្នាំឬក៏3ខែទៅតាមប្រភេទនៃវីសាអញ្ចឹងហើយដែលចង់បញ្ជាក់ថាការហូរចូលមកនេះវាមិនមែនជាអន្តរប្រវេសន៍ហើយការលើកឡើងរបស់គាត់គឺជាការលើកឡើងដើម្បីដណ្ដើមយកឈ្នះនៅក្នុងវិស័យនយោបាយទេបាទអញ្ចឹងគាត់យករឿងប្រទេសជាតិមកលេងសើចជាមួយនឹងរឿងនយោបាយពេលខ្លះការអភិវឌ្ឍរបស់ចិនជំនួយរបស់ចិនមួយចំនួនក៏អាចជួយដល់ប្រទេសកម្ពុជាបានមួយចំណែកក៏ប៉ុន្តែដោយការលើកឡើងរបស់គាត់ហ្នឹងគឺប្រហែលជាគាត់មិនបានគិតអំពីប្រយោជន៍របស់ប្រទេសជាតិជាធំគឺគាត់គិតទៅធ្វើម៉េចឲ្យគណៈបកនយោបាយឈ្នះចឹងគាត់អាចប្រើជារូបភាពបែបនេះលោកបណ្ឌិតពី3ថ្ងៃចុងក្រោយនេះនៅពេលដែលលោកសំរងស៊ីផ្ដល់បទសម្ភាសន៍ដល់កាសែតបរទេសលោកបានបន្តលើកឡើងពីមូលដ្ឋានទ័ពរបស់ចិននៅលើទឹកដីកម្ពុជាបើទោះបីជាមានការបំភ្លឺហើយនឹងច្រានចោលពីរដ្ឋាភិបាលកម្ពុជាជាច្រើនលើកច្រើនសាររួចហើយក៏ដោយការលើកឡើងរបស់លោកសំរងស៊ីនេះធ្វើឡើងក្នុងខណៈពេលដែលលោកកំពុងតែមានវត្តមាននៅលើទឹកដីអាស៊ានហើយប្រទេសអាស៊ានមួយចំនួនហ្នឹងក៏កំពុងតែមានទំនាស់ស្រួចស្រាវជាមួយប្រទេសចិនក្នុងសំណុំរឿងសមុទ្រចិនខាងត្បូងតើវាអាចទៅរួចទេដែលថាលោកសំរងស៊ីកំពុងតែផ្ញើសារទៅកាន់បណ្ដាប្រទេសអាស៊ានដែលមានទំនាស់ជាមួយចិនហ្នឹងឲ្យគ្រប់គ្រងលោកក្នុងដំណើរត្រឡប់មកកម្ពុជាវិញចា៎បាទនេះជាប្រហែលជាក្នុងទ្រង់ទ្រាយបែបនេះហើយតាមអ្វីដែលបានលើកឡើងនេះព្រោះលោកសំរងស៊ីគាត់ត្រូវតែរកអ្នកជួយគ្រប់គ្រងគាត់ព្រោះដោយសារតែគាត់ចង់ចូលមកប្រទេសកម្ពុជានៅថ្ងៃទី9ហ្នឹងមិនបានអញ្ចឹងគាត់ចូលមកតាមប្រទេសថៃមិនបានអញ្ចឹងគាត់ត្រូវរកប្រទេសអាស៊ានទាំងឡាយណាដែលមានទំនាស់ជាមួយនឹងចិនដើម្បីជួយគ្រប់គ្រងរបស់គាត់អញ្ចឹងគាត់លើកឡើងអំពីការដាក់មូលដ្ឋានទ័ពហ្នឹងគឺខ្ញុំយល់ថានៅតែជាព័ត៌មានដែលខុសទាំងស្រុងព្រោះទី1បើសិនជារដ្ឋាភិបាលកម្ពុជាធ្វើបែបនេះគឺរដ្ឋាភិបាលកម្ពុជាដើរខុសផ្ទុយពីរដ្ឋធម្មនុញ្ញហើយរដ្ឋាភិបាលកម្ពុជាដែលកំពុងកាន់អំណាចបច្ចុប្បន្នកំពុងតែរុញប្រទេសឲ្យមានដំណើរការរីកចម្រើនរហូតដល់ពេលបច្ចុប្បន្ននេះគឺមិនធ្វើឲ្យខ្លួនឯងធ្លាក់ចូលទៅក្នុងការក្បត់នៃរដ្ឋធម្មនុញ្ញរបស់ខ្លួនទេចឹងនេះជាកត្តាទី1ព្រោះគេមានអ្វីទាំងអស់ហើយរឿងអីត្រូវក្បត់រដ្ឋធម្មនុញ្ញទៀតចា៎បាទទី2រដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នកំពុងតែគិតគូរអំពីការលូតលាស់នៃវិស័យសេដ្ឋកិច្ចដូច្នេះហើយប្រសិនបើយករឿងមួយមកធ្វើឲ្យរាំងស្ទះដល់ការអភិវឌ្ឍបែបនេះឧទាហរណ៍ថាយកមូលដ្ឋានទ័ពចិនមកដាក់នៅលើហ្នឹងអញ្ចឹងវាធ្វើឲ្យពិភពលោកសម្លឹងឃើញថាកម្ពុជាហ្នឹងវាទៅជាតំបន់យុទ្ធសាស្ត្រសម្រាប់សង្គ្រាមឬក៏អីផ្សេងទៀតអញ្ចឹងកម្ពុជាមិនអាចទទួលយកបានទេកាលណាសេដ្ឋកិច្ចរីកចម្រើនគេមិនត្រូវឲ្យយកមូលដ្ឋានទ័ពបរទេសមកដាក់ទេមានបទពិសោធន៍ម្ដងហើយនៅប្រទេសជប៉ុននៅឆ្នាំ1997នោះគឺដោយសារតែបញ្ហាមូលដ្ឋានទ័ពហ្នឹងហើយដែលធ្វើឲ្យមានវិបត្តិហិរញ្ញវត្ថុនៅអាស៊ីនោះអញ្ចឹងត្រឡប់មកវិញកម្ពុជាក៏បានរៀនសូត្រពីបទពិសោធន៍នេះដែរគឺមិនឲ្យមានធ្លាក់ចូលទៅក្នុងវិបត្តិបែបនេះទៀតទេបាទហើយមួយទៀតគឺការស្វែងរកការគ្រប់គ្រងហ្នឹងគឺពិតជាត្រឹមត្រូវហើយកាលណាប្រទេសកាលណាលោកសំរងស៊ីគាត់ចង់ចូលមកប្រទេសកម្ពុជាបើគ្មានការគ្រប់គ្រងពីសមាជិកអាស៊ានវានឹងធ្វើឲ្យមានបញ្ហាអញ្ចឹងគាត់ត្រូវតែលើកយកប្រទេសអាស៊ានផ្សេងៗទៀតហើយនឹងអាចធ្វើឲ្យប្រទេសកម្ពុជានឹងមានទំនាស់ជាមួយនឹងប្រទេសបណ្ដាប្រទេសអាស៊ានផ្សេងទៀតដើម្បីឲ្យកម្ពុជានឹងគ្មានការរីកចម្រើនទៅមុខទៅហើយនឹងគាត់នឹងមានឱកាសនៅក្នុងការប្រកាសបំពេញឲ្យប្រជាពលរដ្ឋចូលរួមផ្លាស់ប្ដូររបបនយោបាយរបបដឹកនាំបាទចាលោកបណ្ឌិតគិតថាបញ្ហាសមុទ្រចិនខាងត្បូងហើយនឹងព័ត៌មានតាក់ទងទៅនឹងមូលដ្ឋានទ័ពចិនលើទឹកដីកម្ពុជានេះអាចធ្វើឲ្យប្រទេសអាស៊ាននឹងងាកមកគ្រប់គ្រងលោកសំរងស៊ីទេចាខ្ញុំយល់ថាប្រហែលជាពិបាកនឹងគ្រប់គ្រងព្រោះដោយសារតែកម្ពុជាបានចូលរួមនៅក្នុងអាស៊ានហ្នឹងបានប្រាប់ទៅខាងនោះហើយថាការដោះស្រាយវិវាទហ្នឹងគឺយើងប្រើតាមរូបមន្ត COC ហើយកម្ពុជាមិនកាន់ជើងទៅខាងណាថាប្រទេសណាជាប្រទេសខុសប្រទេសណាជាប្រទេសត្រូវដែរគ្រាន់ថាគួរតែឲ្យភាគីទាំងពីរហ្នឹងដោះស្រាយគ្នាដោយសន្តិវិធីនេះជាចម្លើយរបស់កម្ពុជានៅក្នុងទំនាស់ចិនខាងត្បូងអញ្ចឹងត្រឡប់មកវិញខ្ញុំយល់ថាកម្ពុជានៅតែចងសម្ព័ន្ធមិត្តជាមួយនឹងប្រទេសដទៃទៀតបាទមិនមែនមេដឹកនាំទេអញ្ចឹងខ្ញុំជឿថាប្រទេសអាស៊ានគឺត្រូវការធ្វើឯកសាររាល់ការចរចារាល់ទំនាក់ទំនងទាំងអស់គឺធ្វើរវាងរដ្ឋាភិបាលនិងរដ្ឋាភិបាលបាទមិនមែនធ្វើរវាងបុគ្គលឬក៏អ្នកនយោបាយនិងអ្នកនយោបាយទេបាទនេះជាអ្វីដែលអាស៊ានបានធ្វើហើយអាស៊ានឈរនៅលើគោលការណ៍កុងសង្ស៊ីចឹងរាល់ការជជែកគ្នាទាំងអស់គឺមានកិច្ចប្រជុំកំពូលថ្នាក់ដឹកនាំអាស៊ានហើយនឹងឯកភាពគ្នាជាឯកច្ឆន្ទចា
គោលការណ៍មិនជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរវាងគ្នានឹងក៏អាចជាចំណងមួយចងមិនឲ្យអាស៊ានលូកលាន់ក្នុងរឿងលោកសំរងស៊ីដែរចា៎បាទចាលោកបណ្ឌិតតកតងទៅនឹងគោលការណ៍ជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរវាងគ្នានឹងដែរបើសិនជាអត់មានវិញលោកបណ្ឌិតគិតថាអាចមានប្រទេសសមាជិកអាស៊ានមួយណាជួយលោកសំរងស៊ីឲ្យត្រឡប់ចូលកម្ពុជាវិញទេចា៎បើសិនជាការយល់ឃើញរបស់ខ្លួនខ្ញុំផ្ទាល់ប្រទេសដែលផ្ដល់ឱកាសឲ្យសំរងស៊ីនោះគឺខាងវៀតណាមបាទវៀតណាមព្រោះអីប្រទេសវៀតណាមគឺជាដៃគូមួយរបស់អាមេរិកបច្ចុប្បន្ននេះហើយទី2យើងក៏បានភ្លេចអំពីវៀតណាមដោយសារតែលោកសំរងស៊ីគាត់ឈប់និយាយពីរឿងវៀតណាមគាត់និយាយពីរឿងចិនអញ្ចឹងធ្វើឲ្យមានឱកាសដល់ប្រទេសវៀតណាមនៅក្នុងការអភិវឌ្ឍប្រទេសបាទហើយប្រជាពលរដ្ឋខ្មែរបានបែរចក្ខុវិស័យយើងភ្លេចគិតអំពីវៀតណាមរឿងវៀតណាមរួចហើយយូរហើយបាទ 4-5 ឆ្នាំហើយអញ្ចឹងម្នាក់បើយើងនិយាយទៅនៅក្នុងសង្គមគឺភ្លេចបាត់អញ្ចឹងវាជាគុណបំណាច់មួយដែររបស់លោកសំរងស៊ីសម្រាប់ប្រទេសវៀតណាមអញ្ចឹងហើយខ្ញុំយល់ថាប្រសិនបើគ្មានគោលការណ៍ណាចងទេអាចប្រទេសវៀតណាមគឺនឹងផ្ដល់ឱកាសបាទនេះជាការយល់ឃើញរបស់ខ្ញុំទេក៏ប៉ុន្តែទោះជាយ៉ាងណាខ្ញុំក៏បានមើលឃើញដែរថារដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលប្រទេសវៀតណាមក៏នៅតែមានទំនាក់ទំនងជាបងប្អូននឹងគ្នាដែលយើងធ្លាប់មានកន្លងមក30ប្លាយឆ្នាំមកហើយអញ្ចឹងមិនប្រកាសចឹងទេប៉ុន្តែគ្រាន់តែជាការយល់ឃើញថាក្នុងចំណោមទាំងអស់ហ្នឹងអាចមានថាប្រទេសវៀតណាមដែលជាប់ជាមួយនឹងព្រំដែនប្រទេសកម្ពុជាបាទលោកបណ្ឌិតសំណួរចុងក្រោយតកតងនឹងប្រទេសវៀតណាមហ្នឹងលោកបណ្ឌិតគិតថាវៀតណាមចំណេញអ្វីបើជួយលោកសំរងស៊ីចា៎បាទផលចំណេញព្រោះដោយសារតែទី1มันមានច្បាប់ចងអញ្ចឹងទី1ជាអធិបតេយ្យភាពរបស់ប្រទេសវៀតណាមបាទទី2ដោយសារតែលោកសំរងស៊ីគឺជាអ្នកដែលប្រកាសខ្លួនថាជាអ្នកលទ្ធិប្រជាធិបតេយ្យដែលដើរតាមបាតសហរដ្ឋអាមេរិកហើយលទ្ធិប្រជាធិបតេយ្យទាំងនេះគឺប្រទេសសហគមន៍អឺរ៉ុបក៏ដូចជាសហរដ្ឋអាមេរិកតែងតែចង់ឲ្យកើតមាននៅបណ្ដាប្រទេសអាស៊ានហើយជាពិសេសគឺបណ្ដាប្រទេសដែលធ្លាប់ជាអតីតប្រទេសកុម្មុយនីសបាទនៅកម្ពុជាយើងធ្លាប់ជាអតីតប្រទេសសាធារណរដ្ឋប្រជាមានិតកម្ពុជាហើយប្រទេសវៀតណាមជាប្រទេសសង្គមនិយមអញ្ចឹងរឿងទាំងអស់នេះគឺសុទ្ធតែនៅលោកខាងលិចគាត់ចង់សាបព្រោះលទ្ធិប្រជាធិបតេយ្យចូលមកតំបន់ទាំងអស់នេះអញ្ចឹងវាជាឱកាសមួយហើយនឹងជាទី2គឺបើកឱកាសឲ្យទំនាក់ទំនងពាណិជ្ជកម្មរវាងវៀតណាមនិងអាមេរិកហ្នឹងកាន់តែវាស្អិតរមួតជាងមុនប្រសើរជាងមុនដើម្បីការលូតលាស់សេដ្ឋកិច្ចរបស់វៀតណាមអញ្ចឹងក៏វាអាចជាឱកាសមួយដែរចាដោយអរពេលហើយខ្ញុំសូមបញ្ចប់កិច្ចសម្ភាសជាមួយលោកបណ្ឌិតគីសេរីវត្តតែត្រឹមនេះហើយខ្ញុំសូមជម្រាបជូនលោកអ្នកនាងស្ដាប់ថាលោកបណ្ឌិតគីសេរីវត្តគឺជាប្រធានមជ្ឈមណ្ឌលសិក្សាចិននៃរាជបណ្ឌិតសភាកម្ពុជាសូមអរគុណនិងសូមជម្រាបលាលោកបណ្ឌិតចាបាទសូមអរគុណសូមជម្រាបលា